ស្ពានហ្នឹងក៏មានប្រវែង84ម៉ែត្រហើយនៅធ្វើផ្លូវសងខាងក៏ជាង400ម៉ែត្រទៀតបើតាមគោលការណ៍គេថាធ្វើជា2ឆ្នាំណាដោយសារថវិកាបែងចែកថវិកាមកអញ្ចឹងប៉ុន្តែយើងនឹងធ្វើមួយឆ្នាំវិញដោយសារបងប្អូនប្រជាជនចង់ឲ្យបានលឿនជាពិសេសអរគុណដល់ទៅអ្នកដែលបានបង្ហោះការលំបាកនៃការធ្វើដំណើររបស់សិស្សានុសិស្សនៅពេលដែលទឹកភ្លៀងខ្លាំងគេថាទឹកហូរខ្លាំងក៏មានការឆ្លងមានលំបាកខ្លាចមានគ្រោះថ្នាក់ដើម្បីសុំធ្វើស្ពានមិនដំបូងថាសុំធ្វើស្ពានឈើទេប៉ុន្តែដោយសារក្រសួងក៏ដូចជាឯកឧត្តមបាខេតអុកចិន្តាក៏បានថាធ្វើស្ពានបេតុងទៅឲ្យវាបានជាប់ឲ្យបានយូរដល់ព្រោះស្ពានឈើវាអាចថាមានការជួសជុលថែទាំច្រើនណាស់ណាបាទអាចមានគ្រោះថ្នាក់ទៀតផងដូច្នេះធ្វើស្ពានបេតុងឲ្យមកពៀនតពីផ្លូវទៅផ្លូវបាទដូច្នេះវាជាផ្លូវដែរកាលណាយើងមានផ្លូវយើងមានសង្ឃឹមសំខាន់គឺអញ្ចឹងអភិវឌ្ឍសេដ្ឋកិច្ចការធ្វើទឹកជញ្ជូនណាតាមក្នុងតំបន់ហ្នឹងទាំងប៉ែកខាងបាអំពៅនិងមកប៉ែកខាងពធាយណានៅស្រុកកង់មាសយើងនេះបាទហើយជាពិសេសបងប្អូនប្រជាជននៅទីនេះគេថាគាត់អាចធ្វើដំណើរឆ្លងកាត់ធ្វើការដឹកជញ្ជូនណាមានភាពងាយស្រួលអញ្ចឹងដូច្នេះកាលណាយើងធ្វើស្ពានបានគឺថាការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់យើងបានឆាប់បានលះបាទ តាំងពីខ្ញុំមកព្រៀននៅនេះគឺមានភាពលំបាកច្រើនឲ្យតែទឹកឡើងមកជារៀងរាល់ឆ្នាំគឺត្រូវតែជូនសិស្សមករៀនសិស្សគឺឆ្លងពេលខ្លះឆ្លងដទៅវិញទៅមកអញ្ចឹងគឺមានហានិភ័យហើយនៅពេលដែលទឹកស្រកទៅវិញអញ្ចឹងក៏គាត់ដើរកាត់ស្ពានកាត់អីហ្នឹងក៏គ្រូលោកគ្រូអ្នកគ្រូទាំងអស់គឺគាត់ជូនសិស្សពើទៅវិញទៅមកអញ្ចឹងទៅបាទអញ្ចឹងវាមានភាពពិបាកខ្លាំងហើយមានហានិភ័យអាចខ្លាចសិស្សហ្នឹងគ្រោះថ្នាក់ខ្ញុំពិតជាមានសេចក្តីរីករាយក្រៃលែងបំផុតឬអ្វីប្រៀបផ្ទឹមបានទេដោយសារតែបានស្ពានសម្រាប់ឲ្យសិស្សឆ្លងទៅមកអញ្ចឹងមានភាពងាយស្រួលបាទហើយវាទាន់ពេលវេលានៅក្នុងការរៀនសូត្រទៀតជាពិសេសគឺធ្វើដំណើររបស់អ្នកស្រុកទៅវិញទៅមក។